នេះជាឧបករណ៍ជំនួយសេវាទូរស័ព្ទល្អជាងគេ OK បាទជំរាបសួរសួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំមានឧបករណ៍ជំនួយសេវាទូរស័ព្ទមួយដែលបងប្អូនដែលគាត់មានបញ្ហាបាទ call ចេញចូលរអាក់រអួលបាទលេងអ៊ីនធឺណិត Facebook YouTube អីអត់បានហ្នឹងដោយសារតំបន់របស់យើងហ្នឹងខ្សោយសេវាជាពិសេសបងៗដែលគាត់នៅតាមជនបទបាទតាមចំការបាទខ្សោយសេវាមែនទែននៅពេលដែលគាត់ចូលដល់ក្នុងចំការទៅសេវាទូរស័ព្ទរបស់យើងហ្នឹង call ចេញចូលអត់បានទេរអាក់រអួលនិយាយដេកដាក់ដេកដាក់ឬក៏គាត់អត់អាចលេងអ៊ីនធឺណិតអីបាន Facebook YouTube អី call ចេញចូលអីអត់បានហ្នឹង បងប្អូនអាចប្រើជាមួយនឹងឧបករណ៍ជំនួយសេវាទូរស័ព្ទមួយនេះដែលយើងមានប្រភេទជប៉ុន025បាទសាធីដែលជា model កម្ម៉ង់ខ្លាំងប្រើប្រាស់បានទិន្នផលខ្ពស់ដែលយើងធានា99%ហើយធានាដូរលុយវិញនៅពេលដែលបងប្អូនដាក់ដំឡើងទៅមិនជោគជ័យឬក៏មិនដំណើរការដូចអ្វីដែលខ្ញុំបានផ្សាយបាទអញ្ចឹងបងប្អូនអរគ្នាខ្ញុំចង់បង្ហាញពីផលិតផលរបស់ខ្ញុំដែលជាផលិតផលកម្ម៉ង់ធានាគុណភាពគឺទី1 អង់តែនបងប្អូនអរគ្នាគឺជាអង់តែនដែលអាចស្រូបបានចង្ងាយគីឡូដីឆ្ងាយបាទចាប់ពី15គីឡូដីចុះក្រោមគឺស្រូបមកទាំងអស់បងប្អូនអរគ្នាបាទដែលមានកម្លាំងរហូតដល់អឺ2700រហូតដល់3800 MHz ជាអង់តែនវែងអង់តែនធំបាទផ្សិតដុំផ្សាយជាប្រភេទដុំដែលផ្សាយសេវាបានខ្លាំងបានឆ្ងាយជាងដុំធម្មតាបងប្អូននេះឃើញដុំចាស់នេះសេរីប្រភេទបងប្អូនដែលគាត់ទិញ អឺ brand ផ្សេងផ្សេងឬក៏កន្លែងផ្សេងផ្សេងអីបងប្អូនត្រូវចំណាំកន្លែងហ្នឹងផងបងប្អូនអរគ្នានេះបើខ្ញុំគឺធំមែនតើគឺជាប្រភេទផ្សិតកម្ម៉ង់បាទអូនក្លាប់ផ្សិតឡើងមកបាទ OK នេះបងប្អូនអរគ្នាឃើញទេវាខុសគ្នាអញ្ចឹងទោះបីជាមូលដូចគ្នាអញ្ចេះក៏នៅតែវាទូជាងដែរបងប្អូនឃើញនៅតែដាក់ទំហំទំហំប្រៀបធៀបទៅគឺនៅទូជាងដែរបាទអញ្ចឹងឯងបងប្អូនអរគ្នាកន្លងមកគឺមានប្រើប្រាស់ជាមួយផលិតផលមួយចំនួនដែរប្រភេទនេះបងប្អូននេះម៉ាស៊ីននេះគឺធូរថ្លៃបងប្អូនអរគ្នាតម្លៃទាបណាស់បងប្អូនខុសត្រូវគ្នាតិចតួចជាមួយនឹងម៉ាស៊ីនរបស់យើងដែលនេះនេះបាទអញ្ចឹងនេះមានច្រើន brand បងប្អូនអរគ្នាសូមបញ្ជាក់ថាប្រភេទអស់នេះគឺយើងប្រើអត់បានផលទេបាទតម្លើងទៅអត់ដើរទេបងប្អូនតម្លើងទៅបានតែដំបូងទេមួយខែពីរខែដំបូងគឺមានសេវាបន្ទាប់ពីហ្នឹងទៅគឺប្រើលេងបានហើយវាឆាប់ខ្សោយវាមិនមែនជាបតកម្ម៉ង់ទេបងប្អូនអរគ្នាអញ្ចឹងបងប្អូនចង់ណែនាំបងប្អូនឲ្យប្រើប្រភេទនេះជាឧបករណ៍ដែលខ្ញុំកម្ម៉ង់មកផ្ទាល់ដែលយើងលក់សម្រាប់បងប្អូនដែលមានតម្រូវការសេវាខ្លាំងហើយប្រើធានាមួយឆ្នាំលើមួយឆ្នាំហ្មងបងប្អូនអរគ្នាអញ្ចឹងយើងប្រើយូរឆ្នាំ4 5 6ឆ្នាំមកបងប្អូនអរគ្នាប៉ុន្តែខាងក្រុមហ៊ុនគឺយើងធានាដូរថ្មីជួសជុលគឺមួយឆ្នាំបងប្អូនអរគ្នាមានបញ្ហាអាចប្រាប់មកខាងពួកយើងបានមួយវិញទៀតខ្ញុំមានជាមួយនឹងខ្សែដែលខ្ញុំកម្ម៉ង់ដូចគ្នាដែរខ្សែនេះគឺខ្ញុំប្រើសម្រាប់អតិថិជនដែលគាត់នៅតាមចំការគាត់ត្រូវការលើកអង់តែនឲ្យខ្ពស់អញ្ចឹងគឺស័ក្តិសមមែនទែនខ្សែនេះខ្ញុំកម្ម៉ង់រហូតដល់23ម៉ែត្រដែលជាធម្មតាពីមុនមកមានតែ15ម៉ែត្រទេតែឥឡូវនេះខ្ញុំយកខ្សែប្រភេទនេះមកគឺយើងគិតតម្លៃដដែលអត់មានបុកលុយថែមទេតម្លៃដដែលតែខ្ញុំថែមឲ្យខ្សែ23ម៉ែត្រសម្រាប់តម្រូវការបងប្អូនបំពេញឲ្យគាត់ហ្នឹងផុតខ្សែបានខ្ពស់លើកអង់តែនបានខ្ពស់ផុតព្រៃផុតអីចឹងទៅបាទដើមកស៊ូអីហ្នឹងបាទមួយទៀតនេះគឺជាដុំខាងក្នុងដែលយើងថែមឲ្យគឺ5ម៉ែត្រពេញតែម្ដងជាប្រភេទខ្សែល្អបាទអញ្ចឹងបងប្អូនមានតម្រូវការអាចទំនាក់ទំនងមកខាងយើងបានមានសេវាកម្មដឹកជញ្ជូន25ខេត្តក្រុងបាទនិងមានទំនួលខុសត្រូវជាមួយនឹងជាងបច្ចេកទេសដែលគាត់ support ដំឡើងខ្លួនឯងផ្ទាល់ក៏ដូចជាច្រើនមកហើយអតិថិជនរបស់យើងបាទអរគុណបងប្អូនអរគ្នាមានតម្រូវការអាចទាក់ទងបានជំរាបលាសុខសប្បាយ។